យើងចោះនៅនេះអញ្ចឹងមុខរបួស4ថ្ងៃចង់ចិត្តអីអញ្ចឹងណាប៉ុន្តែអ៊ំតមទឹកណាតមទឹកពីអាទឹកតមទឹកតមដីហុយចូលកុំឲ្យវាចូលយើងខ្លាចវាឈៀបចូលតាមនេះ យើងចង់អីចង់អីទៅ អត់អីទេអ៊ំពាក់តាវិនតាការពារដីហុយខ្យល់អីចឹងទៅណា ចា ហើយថ្នាំអ៊ំបន្តក់ថយវិញឥឡូវថយណាអ៊ំតក់ថ្ងៃ4ដងបាន តែ4ដង ព្រឹកថ្ងៃល្ងាចយប់ ចាចា បន្តក់ចឹងមកណាហើយចាំ3អាទិត្យទៀតខ្ញុំមើលអ៊ំឡើងវិញ បីអាទិត្យទៀតចា បាទ ចឹងអ៊ំអាចផ្ទះបានយូរណាចឹងខ្ញុំមើលអ៊ំតែម្ដងទៀតហើយអស់ហើយអ៊ំបន្តក់ថ្នាំមួយថ្ងៃ4ដងព្រឹកថ្ងៃល្ងាចយប់ចឹងមកណា ចា មានឈឺមានអីទេអ៊ំ គឺរបស់របស់របស់ជិះជិះក្នុងតែ អតិចតិចឯង ចា ល្មមពេលដែលយើងបន្តក់ថ្នាំដែរ តឆ្នាំទៅ អអីទេ តែរៀងតាំងប៉កតិចតិចតិច អាដបងដបងចឹងណាអឺថ្នាំហ្នឹងយើងបន្តក់យើងក្លុកវាសិនណា ចាចា អាថ្នាំទឹកស ចា អ៊ំមានអីឆ្ងល់ ហើយតមអីខ្លះទេ តមកុំឲ្យមានអីចូលដីហុយធលី ចា មុជទឹកអីកុំតន់អាយើងមុជទឹកទាំងអស់សិនណាណា ចាចាចា មុខយើងអត់តន់លុបមុខទេយើងយកកសែង30 30យើងជូត ខ្ញុំយកតែខ្សែ ចឹងវិញណាហើយដល់ពេលចង់កក់សក់ឲ្យកូនកក់ឲ្យញើយទៅក្រោយយើងកក់ចឹងណាណា ចា បាទ